ស្ដីបងប្អូនបាទវិលត្រឡប់មកកាន់វីដេអូថ្មីហើយជាមួយនឹងអាបុលយើងបាទអាបុលនេះថ្មីច្រេះបាទនេះថ្មីច្រេះឃើញទេថ្មីឡើងឡើងច្រេះហើយហើយប៉ែលនេះយើងធ្វើហើយបាទធ្វើហើយអស់ហើយទាំងដងប៉ែលទាំងកន្លែងសារ៉េអានេះយើងអាចសារ៉េផ្ងាផ្កាប់បានបាទហើយអានេះយើងអាចសារ៉េឲ្យវាវាចប៉ែលមកខាងម្នេះក៏បានទៅនោះក៏បានដែរបាទអានេះក៏ដូចគ្នាដែរហើយអានេះសារ៉ាងបាទសារ៉ាងនេះយើងសម្រាប់យើងផ្ដេកប៉ែលយើងផ្អៀងប៉ែលចេះបាទផ្អៀងប៉ែលចេះហ្នឹងហើយហើយអាសារ៉ាងពីរនេះមុខងារវាគឺលើកបាទលើកចេះហើយយើងបានចាប់សយោចាប់ហែអស់ហើយអានេះជាចាប់សយោខាងក្រៅហើយប៉ុន្តែខាងក្នុងនេះយើងអត់ទាន់ចាប់ទេព្រោះអីយើងអត់ទាន់ធ្វើបាទអានេះបូមបូមហើយនឹងចែកប្រេងនេះយើងប្រើម៉ាកដែរបាទម៉ាកដែរហើយដោយសារតែវាអែមអញ្ចឹងយើងប្រើម៉ាកដែរហើយប៉ែលនេះអឺវាអត់ខុសពីអាបុលមុនទេបាទព្រោះវាម៉ាកតែមួយទេម៉ាកអាទីតុយយើងតែមួយហើយប៉ែលប្រភេទប៉ែលក្រៅហ្នឹងហើយហើយមើលទៅប៉ែលគេបាទហើយឡាមក្រាស់ល្អបាទឡាមឡាមនេះមកហឹកបាទរុញរុញមកស្រឡាច់ឡាមអានេះពេលយើងខូចអាពេលយើងរុញអស់ឡាមយើងអាចដូរឡាមបានបាទដូរឡាមបានព្រោះអានេះខ្ញុំចាប់ប្រឡងទេអញ្ចឹងណាហើយអាផ្សារនេះតិចទៀតអានេះខ្ញុំឆាបបដាច់វាឆាបបដាច់វាអស់តែបើយើងបាច់ឆាបក៏បានដែរទុកចិត្តក៏បានដែរបើយើងមិនត្រូវការដូរឡាមដូរអីដល់បុលធំណាស់ទេហើយចាំមើលគេដែរចាប់ប្រព័ន្ធប្រេងហើយបានយើងធ្វើអាសុំកម្មកាយហើយនឹងស្គីវាបាទព្រោះអត់ទាន់ធ្វើស្គីទេស្គីមុខស្គីក្រោយនៅទាំងអស់បាទអញ្ចឹងវាធ្វើហើយគឺទុកសិនទុកសិនធ្វើឡានហើយចាំយើងបាញ់ឆ្នាំទៅមួយគ្នាដល់មុនអញ្ចឹងអេអាកង្ហាល់អត់ទាន់ដាក់ទេបាទកង្ហាល់ចាំមើលចាប់ប្រេងចូលចាប់យោប្រេងចាប់អីចូលហើយចាំដាក់កង្ហាល់បាទព្រោះអីអត់កង្ហាល់អត់កើតទេក្តៅបាទក្តៅដល់តកង់ហើយអានេះលើកដូចរៀងខ្ពស់ជាងមុនបន្តិចបាទលើកខ្ពស់ជាបុលមុនបន្តិចហើយអានេះម៉ាកទៅមួយបាទម៉ាកអាទីតុយទៅមួយហ្នឹងអានេះចាប់ម៉ូតអានេះរឿងពិបាកដែរបាទនេះកន្លែងចាប់ម៉ូតនេះកន្លែងចាប់ម៉ូតនេះបើពេលខ្លះយើងអាចចាប់ខុសបាទហើយទ្វារយើងនេះឆ្ងល់តែដែកដូចជាអត់មានត្រូវទឹកទេបាទប៉ុន្តែឡើងថ្មីច្រេះបាទមើលនេះថ្មីច្រេះហ្មងដែកអីអានេះអត់តន់ចាប់ទេបាទសយោនេះយើងទៅចាប់រត់តាមនេះទៅចេះចូលមកក្នុងនេះបាទហ្នឹងហើយបងចាំមើលហើយថតឲ្យមើលតទៀតចិត្តបានសាកបាទអូភ្លេចឲ្យមើលម៉ូទ័រខាងក្នុងបាទដោះកាពីនចេញសិនចុះវាជាប់ហ៎ម៉ូទ័រក៏យើងចាប់ហើយដែរនេះម៉ូទ័រហើយនឹងកាឡេកាឡេកាឡេធំបាទកាឡេនេះខាងក្រៅវា4 10លីហើយរុនវាដល់រុនវា8លីច្រឡំអានេះម៉ូទ័រលេខម៉ូទ័រលេខហើយនឹងប្រអប់លេខអានេះខ្ញុំអត់ទាន់បានវាយខ្លាញ់ចូលទេហ្នឹងហើយបងមើលប្រហែលជាស្អែកហ្នឹងល្ងាចហ្នឹងឯងបានតេះព្រោះឯងចិត្តហើយមែនតើហ្នឹង